បាទសួស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើវីដេអូបង្ហាញពីស្ពឺចាប់បត់ដែលវាមានបងប្អូនគាត់ខមមិនសួរថាកូយួនគាត់ច្រើនដល់ពេលដែលបុកលេខចូលលេខតាំងខ្លាំងអញ្ចឹងទៅវាលោតចកោតលោតដៃចកោតទឹកហើយគាត់ចង់សួរថាមកពីបញ្ហាអ្វីបាទនេះខ្ញុំចង់បង្ហាញថាវាមកពីបញ្ហាស្ពឺចាប់បត់អស់បញ្ហាអស់ស្ពឺចាប់បត់បាទនេះគឺវាសឹកអានេះនឹងស្ពឺចាប់បត់បាទដល់បើសិនជាវាសឹកតាតូចហ្នឹងគឺយើងដូរតាតូចហ្នឹងទៅវាអត់អីទេប៉ុន្តែបើសិនជាវាសឹកទាំងអាធំនេះបាទគឺវាអាធំនេះបាទធំហ្នឹងក៏ដូរបើសិនជាយើងមានវិធីមួយគឺទី1គឺយើងអាចឆាបយើងឆាបស្គៀមនៅខាងក្នុងហើយបើសិនជាយើងមិនសូវជាមានប្រាក់ច្រើនហើយស្ពឺនឹងវានៅស្អាតទាំងអស់អញ្ចឹងគឺបើនេថាវានៅស្អាតទាំងអស់វាអត់មានរិចអត់អីយើងកុំដូរអីព្រោះដូរវាអស់លុយច្រើនហើយវាថ្លៃស្ពឺមួយក្របនឹងគឺស្ពឺធំមួយក្របនឹងក៏ណាបើសិនជាវាអស់ត្រឹមតែមកអស់ស្គៀមនឹងអីយើងដូរវាអស់លុយច្រើនអញ្ចឹងយើងអាចមានវិធីមួយគឺឆាបបាទនេះដូចជាវាកប៉ិតអញ្ចឹងអីបាទវាកប៉ិតបន្តិចអញ្ចឹងវាមិនជាបញ្ហាទេនឹងវាគ្រាន់តែកប៉ិតទេវាអត់តន់ស៊ីដល់ថ្នាក់ផ្ដេកបើសិនជាវាផ្ដេកចាំយើងឆាបគេនឹងអីគេមិនបោកមិនបោកចាំបាទនេះបងប្អូនអាចមើលបានឃើញទេបើសិនជាវានៅស្អាតគឺវានៅត្រង់ដូចខាងនេះអញ្ចឹងតែបើសិនជាវាលោតដល់ថ្នាក់លោតខ្ទឹកលោតដៃចកោតម្ដងអីនៅពេលដែលប្រឹងខ្លាំងលោតហើយនេះដោយសារតែវាអស់ខ្លាំងអញ្ចឹងសូម្បីតែមិនបាច់ដឹកគ្រាន់តែបោខ្លួនទៅទេក៏វាលោតដែរបើអស់ដល់ថ្នាក់នេះប៉ុន្តែបើខ្លះទៀតអត់អស់ដល់ថ្នាក់នេះទេអស់តែបន្តិចគ្រាន់តែអស់តែបន្តិចទេប៉ុន្តែនៅពេលដែលដឹកធ្ងន់គឺវាលោតដឹកចាប់ពី1តោនជាងអីទៅគឺវាលោតឲ្យលោតទឹកដៃចកោតហ្នឹងដោយសារបញ្ហាហ្នឹងអញ្ចឹងយើងដូរវាបើសិនជាវាអស់អានេះវាមានតែទី1បើសិនជាវាអស់តិចគឺយើងឆាបប៉ុន្តែនេះគឺវាអស់ខ្លាំងហើយឆាបលេងកើតទេព្រោះអីបើឆាបទៅវាដាច់ថ្មីនេះមកគ្របហើយនេះអញ្ចឹងគឺយើងមិនអាចឆាបកើតទេតែម្យ៉ាងទៀតស្ពឺនេះគឺឆាបរួចម្ដងហើយបងប្អូនអាចឃើញនេះឆ្នាំឆាបគឺឆាបលើកមុនរួចម្ដងហើយអញ្ចឹងបើស្ពឺថ្មីបាទនេះគេហៅឈ្មោះរបស់វាគឺស្ពឺ14គុណ2ណាស្ពឺ14គុណ2ស្ពឺថ្មីបាទគឺថ្មីបងប្អូនឃើញហ៎បាទគឺវាស្មើត្រង់ផ្លឹងអញ្ចឹងបាទហើយចំពោះអាធំស្ពឺនេះគឺវានៅស្អាតគឺវាអស់តាតូចទេដោយសារតែអាតូចហ្នឹងវាអស់ដោយសារគេឆាបលើកមុនវាអត់ស្មើផងបានវាអស់ហើយស្ពឺធំគឺវានៅស្អាតអញ្ចឹងប៉ុន្តែបើសិនជាវារិចដូចខ្ញុំថាកាលពីដំបូងអញ្ចឹងបើសិនជាវាមានរិចតាមជ្រុងនេះហើយរៀងផ្ដេកនេះគឺវាផ្ដេកចេះបាទគឺវាអស់ដល់ថ្នាក់ផ្ដេកអញ្ចឹងដល់ថ្នាក់ផ្ដេកខ្លាំងអញ្ចឹងគឺយើងមានវិធីមួយទៀតគឺឆាបអាហ្នឹងគឺយើងដោះព្រៀនៅខាងក្នុងនេះមួយព្រៀនៅខាងក្នុងនេះមួយហើយយកទៅឲ្យគេដួយបាទគឺដួយទៅដួយប្រហែលជាខ្ទង់20តោនទៅ50តោនបានដួយចេញយើងវាយនឹងវិញងួរក៏វាយមិនចេញដែរព្រោះអាហ្នឹងវាណែនខ្លាំងបាទហើយយកទៅឲ្យគេដួយជាងកលឹងអីទៅគេដួយហើយអាចឲ្យជាងគេឆាបឲ្យបន្តិចទៅគេឆាបគ្រប់ថ្មីទាំងអស់ឲ្យស្មើវិញមកគឺយើងអាចប្រើបានដូចដើមអស់លុយតិចប៉ុន្តែខ្ញុំធ្លាប់ជួបបងខ្លះគាត់អត់បានយកទៅឆាបទេគឺគ្រាន់តែអស់តិចអញ្ចឹងគាត់ថាប្រើអត់កើតជាងខ្លះប្រើអត់កើតអញ្ចឹងទៅគឺឲ្យគេទិញថ្មីគឺថ្លៃមកគ្របចូលច
ិតចូលខ្ទង់50ដុល្លារអីទៅហើយមួយគ្រាប់ហ្នឹងបាទបើសិនជាតម្លៃរបស់ក្រុមហ៊ុនវាហើយនឹងតម្លៃជាងអីវាអាចខុសគ្នាបន្តិចបន្តួចអីហ្នឹងវាខ្ទង់100,000ជាង200,000ដែរមួយគ្រាប់នេះ200,000បើជាងខ្លះជាងអាចលក់តម្លៃផ្សេងលើសនឹងអីបន្តិចបន្តួចទៅហីព្រោះអីគេអាចចំណេញខ្លះអីខ្លះហ្នឹងហើយហ្នឹងគឺអាហ្នឹងគឺប្រើលេងកើតហើយឥឡូវខ្ញុំដាក់ពីថ្មីបង្ហាញពីរបៀបដាក់ថ្មីបាទហ្នឹងស្ពឹកហ្នឹងគឺវាមានសងខាងដូចគ្នាអស់ខាងណាគឺយើងឆាបខាងហ្នឹងហើយបើអស់ទាំងសងខាងយើងឆាបទាំងសងខាងទៅឥឡូវគឺយើងដាក់ស្ពៅថ្មីចូលហើយបាទវីដេអូហ្នឹងមានតែប៉ុណ្ណឹងហើយក៏សូមអរគុណសម្រាប់បងប្អូនដែលតែងតែចូលទស្សនាវីដេអូហើយក៏បានខមមិនល្អល្អខ្ញុំឃើញខមមិនខ្លះគាត់ខមមិនសួរដោយសារខ្ញុំឃើញបងបងគាត់ខមមិនសួរច្រើនបងប្អូនយើងខមមិនសួរពីបញ្ហាដៃកោតញាក់ហ្នឹងជួនកាលគាត់ដឹកនៅពេលដែលដឹកបើបោតទេគឺអត់មានអីទេពេលដែលបោខ្លួនតទេហើយនឹងដឹកត្រឹម500គីឡូអីវ៉ាន់បន្តិចបន្តួចអីអត់លោតទេតែនៅពេលដែលគាត់ទៅដឹកធ្ងន់ដឹកចាប់ពី1តោនកន្លះអីទៅនៅពេលដែលប្រឹងខ្លាំងគឺវាលោតផេអញ្ចឹងគឺវាបញ្ហានឹងឯងអញ្ចឹងបើសិនជាវាដឹកយើងដឹកធ្ងន់ទៅវាលោតគឺវាបានន័យថាវាអត់តិចអញ្ចឹងទី1ដូចខ្ញុំថាអញ្ចឹងគឺយើងឆាបអាតូចនឹងទៅអត់អស់លុយច្រើនទេរន់ឲ្យជាងឆាបបន្តិចទៅហើយបើសិនជាអស់ធំនេះគឺបងប្អូនតើទៅរោជាងកលាំងដែលគេមានដួយឲ្យគេដោះឲ្យមកគឺគេដួយបាទដួយគឺប្រហែលជាខ្ទង់20តោនអីបានអាចដួយចេញព្រោះអីបើវាយនឹងដៃគឺមិនអាចវាយចេញទេវាយអាចរិចបដូលនឹងខូចអញ្ចឹងគឺដួយយើងដួយឲ្យចេញមកហើយឲ្យជាងគេឆាបអីឲ្យបន្តិចទៅវិញឲ្យស្មើមកវិញមកគឺយើងអាចប្រើបានហើយអត់លុយច្រើនបាទបើសិនជាយើងមិនចង់ធ្វើអញ្ចឹងគឺចង់ដូរថ្មីគឺតើអស់លុយច្រើនបន្តិចបាទហើយក៏សូមអរគុណច្រើនណាស់មានតែប៉ុណ្ណឹងគ្រាន់តែចង់បង្ហាញប៉ុណ្ណឹងព្រោះនៅមានខមមិនបងប្អូនគាត់សួរច្រើនទៀតដែរពីបញ្ហាហ្វ្រាំងបញ្ហារបៀបទាញហ្វ្រាំងអីចាំមើលបើមានឱកាសខ្ញុំនឹងធ្វើវីដេអូបង្ហាញបន្តទៅទៀតហើយក៏សូមកុំភ្លេចជួយចុច Subscribe លើ Channel វីដេអូខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីដែរបើសិនជាមានបងប្អូនមានចម្ងល់អីអាច Comment សួរបានខ្ញុំធ្លាប់តបតាម Comment ខ្លះដែរប៉ុន្តែតបមិនអស់អញ្ចឹងបើសិនជាមានពេលមានឱកាសបានធ្វើវីដេអូខ្ញុំនឹងធ្វើវីដេអូបង្ហាញមកឲ្យតែគាត់មាន Comment សួរខ្ញុំនឹងធ្វើបង្ហាញ